បាទសូមជម្រាបសួរលោកមឿនដុល្លារបាទបាទសូមជម្រាបសួរលោកមនីបាទបាទសូមអរគុណលោកដុល្លារដែលបានចំណាយពេលអញ្ជើញចូលរួមនៅក្នុងកម្មវិធី Hello VOA របស់យើងនៅរាត្រីនេះបាទដូចដែលយើងបានជម្រាបជូនហើយថាថ្ងៃនេះយើងនឹងជជែកពិភាក្សាគ្នាអំពីផលប៉ះពាល់នៃការយកលុយក្រៅផ្លូវការបាទពីកម្មករដែលធ្វើចំណាក់ស្រុកបាទជាពិសេសទៅតាមបណ្ដាប្រទេសជិតខាងនានាហ្នឹងទៅលើសុខភាពសាធារណៈនៅក្នុងអំឡុងពេលដែលមានជំងឺរាតត្បាត COVID-19 បាទហើយវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកមឿនដុល្លារលោកជានាយកប្រតិបត្តិនៃអង្គការមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់បាទហើយយើងខ្ញុំសូមអធិស្ឋានលោកអ្នកនាងផងដែលយើងមិនអាចអនុញ្ញាតជូនលោកអ្នកនាងឲ្យសួរសំណួរដោយផ្ទាល់មកកាន់វាគ្មិនរបស់យើងក្នុងពេលដែលយើងធ្វើការផ្សាយពីផ្ទះទៅដោយសារតែមានការរាតត្បាតជំងឺ COVID-19 បាទលោកដុល្លារកុំឲ្យខាត់ពេលយូរដូចលើកបានជ្រាបស្រាប់ហើយថាថ្មីថ្មីហ្នឹងមានការលើកឡើងមួយចំនួនបាទអំពីការបារម្ភថាស្ថានភាពនៃការសូកប៉ាន់ណាទៅលើមន្ត្រីក្នុងរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នហ្នឹងបាទដែលធ្វើឲ្យមានការបារម្ភថាស្ថានភាពនៃការសូកប៉ាន់ណាឬក៏ការទទួលសំណូកបាទពីពលរដ្ឋហ្នឹងធ្វើឲ្យប៉ះពាល់មិនត្រឹមតែទៅលើបុគ្គលដែលប្រព្រឹត្តហ្នឹងទេប៉ុន្តែវាអាចធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពសាធារណៈទាំងមូលនៅក្នុងពេលដែលមានការឆ្លងរាតត្បាតនៃជំងឺ COVID-19 នេះលោកតុលាអាចជម្រាបជូនលោកអ្នកនាងយើងបន្ថែមបានថាតើស្ថានភាពសូកប៉ាន់ទៅលើមន្ត្រីឬក៏មន្ត្រីទទួលសំណូកនៅពីកម្មករឬក៏អ្នកធ្វើការងារចំណាក់ស្រុកណានៅក្នុងប្រទេសកម្ពុជានឹងមានស្ថានភាពយ៉ាងម៉េចតាមដែលលោកអាចក្តាប់បាននិងជម្រាបជូនបានសូមជឿបាទបាទសាជាថ្មីសូមជម្រាបសួរលោកមនីហើយក៏សូមជម្រាបសួរបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់វិទ្យុសំឡេងសារអាមេរិក VOA ពីចម្ងាយមែនតើរឿងករណីមន្ត្រីយកលុយយកកាក់មានកិច្ចសហការគ្នាជាមួយនឹងមេខ្យល់នេះគឺវាមានកើតមានយូរហើយមែនតើណាសម្រាប់ខ្ញុំនៅពេលដែលឃើញព័ត៌មានថាមានការចាប់អត្តកាស្រុកកំរៀងនៅជាដែននោះសម្រាប់ខ្ញុំខ្ញុំអត់សូវជាភ្ញាក់ផ្អើលប៉ុន្មានទេដោយសារតែយើងតែងតែឮព័ត៌មានហើយតែងតែឮការឆ្លើយការរៀបរាប់ក៏ដូចជាសារទុករបស់ពលករចំណាក់ស្រុកដែលឆ្លងដែនទៅប្រទេសថៃកន្លងមកហ្នឹងក៏ដូចជាពលករចំណាក់ស្រុកទៅប្រទេសផ្សេងៗដែរយើងបានឮព័ត៌មានហ្នឹងយូរមកហើយគឺមន្ត្រីនៅតាមព្រំដែនមន្ត្រីមួយចំនួនមែនខ្ញុំមិនហ៊ានថាទាំងអស់ទេប៉ុន្តែមន្ត្រីមួយចំនួនទាំងមានទាំងកម្រិតថ្នាក់ទាបកម្រិតថ្នាក់មធ្យមហើយនឹងអាចថាដល់មន្ត្រីជាន់ខ្ពស់ផងតាមមើលបើសិនជាតាមការរៀបរាប់របស់ពលករហ្នឹងគឺមានការត្រូវរូវគ្នាមែនតែនគឺមាន3ក្រុមមាន3ភាគីគឺទី1គឺមេខ្យល់ដែលនៅក្នុងប្រទេសកម្ពុជាហ្នឹងដែលតែងតែនាំពលករឆ្លងដែនតាមច្រករបៀងអីផ្សេងៗហ្នឹងហើយសហការជាមួយនឹងខាងមន្ត្រីមានសមត្ថកិច្ចនៅតាមព្រំដែនហ្នឹងបន្ទាប់មកទៀតគឺមានតំណាក់តំណងជាមួយនឹងមេខ្យល់ដែលនៅក្នុងប្រទេសថៃហ្នឹងប្រទេសថៃឬក៏ប្រទេសដែលទទួលស្រាប់តែម្ដងអានេះគឺបើសិនជាយើងមើលតាមព័ត៌មានដែលពួកខ្ញុំប្រមូលបានកន្លងមកហ្នឹងគឺពលករម្នាក់ដែលគាត់ឆ្លងដែនតាមច្រករបៀងហ្នឹងគាត់ចំណាយថវិកាហ្នឹងចំនួនពី2800បាតទៅ3000បាតអានេះបើសិនជាក្នុងករណីពលករហ្នឹងអត់មានសន្ទុះបើសិនក្នុងករណីពលករហ្នឹងគាត់មានប៉ាសពតមានន័យថាមានលិខិតឆ្លងដែនធម្មតាណាហើយបើសិនជាអត់លិខិតឆ្លងដែនវិញគឺមេខ្យល់ហ្នឹងគាត់អាចទាពីពលករហ្នឹងចំនួនពី3000ទៅ3500បាតក្នុងម្នាក់បើសិនជាគាត់ចង់ឆ្លងដែនទៅរកការងារធ្វើនៅប្រទេសថៃដោយតាមច្រករបៀងហ្នឹងប៉ុន្តែយ៉ាងណាក៏ដោយទោះបីគាត់មានប៉ាសពតមានប៉ាសពតក៏ដោយការឆ្លងដែនដោយខុសច្បាប់បែបនេះគឺការឆ្លងដែនបែបនេះតាមមេខ្យល់ហ្នឹងគឺជាការឆ្លងដែនមួយដែលគេកំណត់ថាជាការឆ្លងដែនខុសច្បាប់ឬក៏ជាការឆ្លងដែនដោយអត់មានឯកសារត្រឹមត្រូវពោះដើម្បីទៅធ្វើការនៅប្រទេសថៃបានតរតែឆ្លងកាត់ការចុះឈ្មោះជាមួយនឹងក្រុមហ៊ុនឯកជនដែលមានអាជ្ញាប័ណ្ណពីរដ្ឋត្រឹមត្រូវអីចឹងទៅហើយសម្រាប់ប្រទេសកម្ពុជានិងប្រទេសថៃនេះគឺមានលក្ខណៈពិសេសមួយកន្លងមកគឺ
រដ្ឋាភិបាលលោកមានចុះ MOU មួយជាមួយនឹងរដ្ឋាភិបាលថៃហ្នឹងគឺពលករខ្មែរយើងដែលធ្វើការនៅប្រទេសថៃហ្នឹងគឺយើងអាចប្រើប្រាស់នៅគេហៅលិខិតធ្វើដំណើរឬមួយក៏ពលករទូទៅដែលគាត់ស្គាល់ថាជាប៉ាសពតពណ៌ខ្មៅនឹងឯងតែប៉ុតប៉ាសពតពណ៌ខ្មៅនេះអត់មានត្រូវចំណាយលុយទេគឺរដ្ឋគាត់គិតតែចំនួន4ដុល្លារសម្រាប់ថ្លៃថតរូបទេតែប៉ុណ្ណោះប៉ុន្តែនៅក្នុងនេះគឺជាក់ស្ដែងគឺយើងឃើញរបាយការណ៍តែងតែមានកើតមានរហូតមកអញ្ចឹងប៉ុន្តែនៅក្នុងកំឡុងពេលនេះទៀតសោតកំឡុងពេល COVID-19 នេះទៀតសោតយើងឃើញមានរបាយការណ៍ពីខាងពលករដែលគាត់ទៅឆ្លងដែនតាមក្រុមហ៊ុននិយាយទៅតាមក្រុមហ៊ុនមួយចំនួនខ្ញុំមិនដឹងថាក្រុមហ៊ុនណានេះគ្រាន់តែគេប្រាប់ថាតាមរយៈក្រុមហ៊ុនហ្នឹងគឺយកលុយពីពលករហ្នឹងចំនួន250ដុល្លារសម្រាប់ធ្វើប៉ាសពតហើយនៅពេលដែលឆ្លងដែនហ្នឹងគឺយកគាត់ចំនួន210ដុល្លារដើម្បីសម្របសម្រួលដឹកគាត់រហូតទៅដល់កន្លែងធ្វើការកាលទៅដល់កន្លែងធ្វើការហ្នឹងគឺជួនកាលទៅគាត់ធ្វើការបានរយៈពេល2 3ខែអញ្ចឹងទៅព្រោះនៅក្នុងកំឡុងពេល COVID នេះនៅប្រទេសថៃនៅមានក្រុមហ៊ុនមួយចំនួនក៏គេត្រូវការពលករដែរអញ្ចឹងទៅធ្វើឲ្យក្រុមហ៊ុនអ្នកនៅក្នុងស្រុកយើងនេះមួយចំនួនហ្នឹងគាត់ឆ្លៀតឱកាសហ្នឹងហើយយើងដឹងហើយនៅក្នុងកំឡុងពេល COVID 19នៅពេលដែលគេបិទច្រកព្រំដែននេះគឺMOU អនុសារណៈនៃការយោគយល់គ្នារវាងកម្ពុជាហើយនិងថៃហ្នឹងត្រូវបានព្យួរមករយៈថៃគឺមិនទទួលពលករពីកម្ពុជាហើយកម្ពុជាក៏មិនមានកាតព្វកិច្ចក្នុងការជ្រើសរើសហើយនឹងបញ្ជូនពលករពីកម្ពុជាទៅប្រទេសថៃដែរប៉ុន្តែក្រុមហ៊ុនមួយចំនួនហ្នឹងគាត់ឆ្លៀតឱកាសហ្នឹងគាត់រស់ស៊ីដូចដែលខ្ញុំជំរុញហ្នឹងគឺថាតាមរបាយការណ៍មកគឺគាត់ឆាចគាត់គិតលុយថ្លៃធ្វើប៉ាសពតហ្នឹង250ដុល្លារហើយប៉ាសពតនេះដូចខ្ញុំបញ្ជាក់អញ្ចឹងគឺប៉ាសពតប្រភេទប៉ាសពតពណ៌ខ្មៅឬក៏បើក្នុងផ្លូវច្បាប់នេះគឺយើងមិនមែនគេហៅគេមិនមែនហៅថា passport ទេគេហៅថាលិខិតធ្វើដំណើរគឺ travel document ទេអានឹងគឺសម្រាប់បានតែប្រទេសកម្ពុជាទៅថៃទេសម្រាប់ទៅថៃទេហើយ220ដុល្លារសម្រាប់ដឹកជញ្ជូនគាត់ឆ្លងដែនហ្នឹងហើយដឹកជញ្ជូនរហូតទៅដល់កន្លែងធ្វើការទៅដល់កន្លែងធ្វើការគឺគេត្រូវកាត់លុយគាត់កាត់ប្រាក់ខែគាត់ចំនួន15,000 បាតទៀតនេះគឺពេលខ្លះទៅដល់ហ្នឹងគឺបើសិនជាគាត់ទៅដល់ធ្វើការកន្លែងនៅប្រទេសថៃហ្នឹងធ្វើការបាន2 3ខែគឺការក្រុមហ៊ុននឹងបាត់ទៀតគាត់ត្រូវបាត់បង់ការងារគាត់ត្រូវរងចាំរយៈហើយយើងមើលចំនួន250បូកនឹង210បូក15,000 បាតហ្នឹងសិតតលុយដែលគាត់ខ្ចីពីគេនៅក្នុងស្រុកទេមានថាអាចខ្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬមួយក៏ខ្ចីពីអ្នកដែលគេមានលុយឲ្យខ្ចីដែលមានការប្រាក់ខ្ពស់ពោះឯលក្ខណ៍ហ្នឹងអញ្ចឹងត្រង់នេះហើយដែលយើងឃើញថានៅពេលដែលប្រជាពលរដ្ឋខ្មែរយើងគាត់កំពុងរងគ្រោះដោយសាររឿងហ្នឹងហើយប៉ុន្តែបែរជាមានក្រុមហ៊ុនឬមួយក៏មន្ត្រីមួយចំនួនខិលខូចហ្នឹងលោកឆ្លៀតឱកាសតែកេងប្រវាញ់ទៅលើកម្លាំងពលកម្មរបស់គាត់ទៀតអានេះជាចំណុចមួយហើយចំណុចមួយទៀតដែលខ្ញុំថាវាអាចជាប់ពាក់ព័ន្ធនឹងមន្ត្រីធំដែរដូចរឿងទៅថៃជារឿងមួយរឿងទៅចិនក៏ជារឿងមួយទៀតដែរស្ត្រីខ្មែរយើងដែលទៅចិននេះយើងឃើញថាមកដល់ឥឡូវហ្នឹងក៏នៅតែមានការនាំស្ត្រីខ្មែរហ្នឹងទៅប្រទេសចិនដែរទៅរៀបការទៅធ្វើការនៅសន្យាទៅរកការងារធ្វើអីចឹងទៅហើយដោយសន្យាមានប្រាក់ខែខ្ពស់អីយ៉ាង7,800ឬក៏1,000ដុល្លារអីចឹងហើយចំណុចមួយដែលយើងគួរចាប់អារម្មណ៍នេះគឺអ្នកដែលរត់ការហ្នឹងគាត់អាចប្រើពេលចំណាយពេលតែក្នុងរយៈពេលមួយថ្ងៃទេដើម្បីរៀបចំឯកសារហ្នឹងឲ្យរួចរាល់ហើយគេឲ្យគាត់ធ្វើដំណើរតាមច្រកកម្ពុជាវៀតណាមអញ្ចឹងទៅហើយទៅឡើងជួនកាលឡើងយន្តហោះនៅប្រទេសវៀតណាមដើម្បីទៅប្រទេសចិនជួនកាលឆ្លងដែនពីកម្ពុជាទៅវៀតណាមហើយឆ្លងដែនពីវៀតណាមទៅប្រទេសចិននេះគឺជាចំណុចមួយដែលយើងសំណួរសួរថាបើសិនជាអ្នករត់ការនឹងឬក៏មេខ្យល់នឹងមិនមានទំនាក់ទំនងជាមួយនឹងមន្ត្រីសំខាន់ទេតើគាត់អាចធ្វើឯកសារនឹងបានដែរអត់អាហ្នឹងគឺចំណុចមួយដែលយើងគួរចោទជាសំណួរដែរហើយពួកខ្ញុំនេះគឺពួកខ្ញុំធ្លាប់មានករណីកន្លងមកខ្លះដែរដូចជាធ្លាប់មានបណ្ដឹងពី
ក្រមកសាលនៃជនរងគ្រោះដែលត្រូវបានគេជួញដូរនៅលើទូកនេសាទហ្នឹងហើយបន្ទាប់មកយើងមានដីកាយើងសហការជាមួយនឹងខាងប៉ូលីសប្រចាំការជួញដូរនឹងការពារនីតិជននៅអគ្គស្នងការក្រសួងមហាផ្ទៃនេះពេលខ្លះនៅពេលដែលព័ត៌មាននឹងលេចឮទៅដល់មន្ត្រីខាងក្រោមឬក៏ថ្នាក់ខេត្តអីហ្នឹងគឺព័ត៌មាននឹងងាយស្រួលក្នុងការលេចឮទៅដល់មេខ្សលតែម្ដងមានករណីមួយនោះគ្រាន់តែឮព័ត៌មាននឹងភ្លាមគឺមេខ្សលដែលនៅក្នុងខេត្តពីមិនចេះហ្នឹងឆ្លងដែនទៅប្រទេសថៃបាត់មកដល់ហើយហ្នឹងគឺយើងអត់អាចចាប់មេខ្សលនឹងបាននេះនេះគឺជាចំណុចមួយដែលរាល់ពេលដែលមានករណីនឹងកើតឡើងគឺយើងប្រយ័ត្នមែនទែនយើងមិនអាចឲ្យព័ត៌មាននឹងចូលខ្សែទៅខាងក្រោមបាននេះបាទនេះជាចំណុចមួយដែលដូចខ្ញុំបញ្ជាក់ថាសម្រាប់ខ្ញុំអត់សូវមានការភ្ញាក់ផ្អើលទេដោយសារព័ត៌មាននឹងវាលេចឮយូរមកហើយប៉ុន្តែជារឿងមួយដែលលោកតាឡាខ្ញុំសូមកាន់តិចចុះបាទកន្លែងហ្នឹងលោកជ្រាបស្រាប់ហើយថាវាមិនជារឿងអីថ្មីប៉ុន្តែស្អីដែលថ្មីគឺក្នុងពេលដែលការប្រតិបត្តិហ្នឹងវានៅតែបន្តណាហើយនៅក្នុងស្ថានភាពដែលបញ្ហាជំងឺ Covid 19ដែលកំពុងតែរីករាលដាលនេះតើវាប៉ះពាល់យ៉ាងម៉េចបាទទាំងដល់ពលករខ្លួនឯងក៏ដូចជាក្រុមគ្រួសាររបស់ពលកររួមទាំងប្រជាពលរដ្ឋសាធារណជននៅក្នុងប្រទេសកម្ពុជាទាំងមូលខ្ញុំឧទាហរណ៍ករណីថ្មីថ្មីហ្នឹងមានប្រសិនបើមានជាការពិតមែនមានការសូកប៉ាន់ស៊ីសំណូពីមន្ត្រីដែលអនុញ្ញាតឲ្យពលករណាចូលពីព្រំដែនថៃឬក៏ព្រំដែនបណ្ដាប្រទេសជិតខាងផ្សេងទៀតហើយជាករណីដែលរួចផុតពីការធ្វើចតលិខិតដែលអាជ្ញាធរសុខាភិបាលតម្រូវហ្នឹងបាទអញ្ចឹងតើការសូកប៉ាន់ស៊ីសំណូកហ្នឹងបាទវាជាអតិពលឬក៏វាមានផលប៉ះពាល់យ៉ាងម៉េចទៅដល់សាធារណជនទូទៅបាទតាមពិតទៅអំពើពុកលួយវាមានផលប៉ះពាល់ជាអវិជ្ជមានធំទៅដល់សង្គមមួយទៅជាហើយបើសិនជាយើងមើលទៅលើចំណុចនៅពេលកំឡុងពេលដែលមាន COVID-19 នេះប្រកបណាស់គឺសម្រាប់ពលករយើងដែលទៅថៃហ្នឹងបើសិនជាគាត់ឆ្លងដែនទៅថៃគាត់នឹងអាចប្រឈមនឹងការឆ្លងមួយចំនួនហើយជាពិសេសគឺនៅពេលដែលពលករយើងសម្រាប់ខ្ញុំឃើញបើយើងផ្អែកទៅលើតួលេខរបស់រដ្ឋាភិបាលយើងឃើញថាប្រទេសកម្ពុជាយើងហាក់ដូចជាគ្រប់គ្រងបានល្អទៅលើការឆ្លងរីករាលដាលនៃ COVID-19 នេះហើយនៅពេលដែលប្រទេសថៃមានការផ្ទុះនៃការឆ្លងជំងឺ COVID-19 ពេលថ្មីនេះវាជារឿងមួយចាំបាច់ណាស់ដែលមន្ត្រីនៅតាមព្រំដែនទាំងអស់ហ្នឹងគាត់ត្រូវសហការហើយយើងសម្រាប់ខ្ញុំឃើញខ្ញុំទទួលស្គាល់ថាមានការពង្រឹងទីខាងរដ្ឋាភិបាលថ្នាក់ជាតិនេះមានចេញសារាចូលណែនាំមានចេញជាគោលការណ៍ហើយឥឡូវនេះមានរហូតដល់គោលនយោបាយពីនេះចេញពីទៅទៀតណាអញ្ចឹងបើសិនជាមន្ត្រីថ្នាក់ក្រោមហ្នឹងគាត់ពុករលួយហើយគាត់អត់គិតដល់អាហ្នឹងទេគឺទី1គឺអ្នកបើសិនជាពលករណាម្នាក់ដែលគាត់ឆ្លងដែនមកហើយគាត់ចូលទៅក្នុងមណ្ឌលចាត់លិខិតហើយគាត់ត្រូវបានអនុញ្ញាតឲ្យចេញវាដូចជាករណីប្រហែលថ្ងៃទី20ខែកុម្ភៈនេះអញ្ចឹងនៅពេលដែលជនជាតិចិនហ្នឹងចេញពីមណ្ឌលចាត់លិខិតគាត់ទៅកន្លែងផ្សេងៗគាត់ទៅតំណងជាមួយនឹងសហគមន៍ផ្សេងៗដូចជាគាត់ទៅក្លឹបគាត់ទៅអីឥឡូវនេះយើងឃើញថានៅក្នុងទីក្រុងភ្នំពេញហ្នឹងមានការបិទដោយកន្លែងណាអញ្ចឹងអាហ្នឹងវាប៉ះទាំងរឿងសុខភាពអ្នកដែលគ្នាអត់ដឹងផងហើយប៉ះទាំងទីរឿងសេដ្ឋកិច្ចនៃប្រទេសជាតិទាំងមូលផងមែនទេណាកាលណាយើងបិទសង្វាក់ផលិតកម្មឬក៏សង្វាក់ឬក៏បិទហាងបិទអីអញ្ចឹងគឺវាប៉ះហើយវាប៉ះទៅលើបិទការធ្វើចរាចរណ៍វាត្រូវតែប៉ះទៅលើដំណើរការនៃការអភិវឌ្ឍនៃសេដ្ឋកិច្ចជាតិហើយដូច្នេះខ្ញុំថាជារឿងមួយដែលយើងគួរតែពិចារណាដាក់ទោះទណ្ឌទៅលើមន្ត្រីដែលពាក់ព័ន្ធនឹងរឿងពុករលួយយកលុយយកកាក់គេហ្នឹងហើយដើម្បីវាមិនមែនតែប៉ះទៅលើគូសាកម្មករឬក៏ពលករប៉ុន្តែវាប៉ះទៅលើសុខភាពសាធារណៈប្រជាពលរដ្ឋទូទាំងប្រទេសតែម្ដងមែនទេណាឥឡូវហ្នឹងគឺវាចូលដល់ដំណាក់កាលហ្នឹងបាទ
សូមអរគុណច្រើនមែនទែនលោកមានតុលាបាទដោយសារពេលវេលាយើងអស់ទៅហើយដូច្នេះខ្ញុំសូមបញ្ចប់កម្មវិធី Hello VOA របស់យើងតែត្រឹមនេះនិងសូមអរគុណលោកអ្នកនាងដែលបានចូលរួមតាមដានស្ដាប់តាំងពីដើមរហូតមកបាទបើលោកអ្នកនាងខកខានឬក៏ចង់ចូលស្ដាប់ឡើងវិញបាទគេហទំព័ររបស់យើងគឺ khmer.voanews.com បាទសម្រាប់ពេលនេះខ្ញុំសាយមនីអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះសូមអរគុណលោកមានតុលានិងលោកអ្នកនាងតែត្រឹមនេះបាទសូមជម្រាបលាបាទបាទសូមអរគុណសូមជម្រាបលាបាទ